អីដែលសំខាន់គឺយើងទទួលបាននៅ channel YouTube មួយហើយនេះបងប្អូនយើងទទួលបាន YouTube មួយហើយជំរាបសួរបងប្អូនអរគ្នា។ថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបនៅក្នុងការបង្កើត YouTube Channel និងការរៀបចំឲ្យបានត្រឹមត្រូវឲ្យបានស្តង់ដារទៅតាមគោលការណ៍របស់ YouTube។ តោះយើងទៅដឹងទាំងអស់គ្នា។ហើយសម្រាប់ការបង្កើតនេះគឺនៅក្នុងឆ្នាំ2026ហើយនៅឆ្នាំបន្តបន្ទាប់ទៀតគឺមានការ update ហើយមានរបៀបនៅក្នុងការបង្កើតគឺខុសមុខងារ function គ្នាតែបន្តិចបន្តួចទេប៉ុន្តែវាមិនជាបញ្ហាអីទេ។ហើយនៅក្នុងការបង្កើតនេះខ្ញុំនឹងបង្រៀននៅក្នុងការបង្កើតនៅក្នុង computer។ បើសិនជាបងប្អូនមានទូរស័ព្ទបងប្អូនអាចបង្កើតនៅក្នុងទូរស័ព្ទក៏បានប៉ុន្តែវាមានភាពខុសគ្នាបន្តិចបន្តួចហើយប៉ុន្តែបើសិនជាបងប្អូនមានកុំព្យូទ័របងប្អូនអាចបង្កើតនៅក្នុងកុំព្យូទ័រទៅស្រួលជាងហើយបន្ទាប់មកយើងអាច log in នៅក្នុងទូរស័ព្ទរបស់យើងបានតាមពេលក្រោយ។ OK នៅក្នុងការបង្កើតនេះអីដែលយើងត្រូវមានអទី1នោះគឺ Gmail។ នៅពេលដែលយើងអត់មាន Gmail គឺយើងមិនអាចប្រើប្រាស់ YouTube នឹងបានមិនអាចបង្កើតនិងរកចំណូលពី YouTube បានទេ។អញ្ចឹងយើងត្រូវតែមាន Gmail មួយហើយសម្រាប់បងបងប្អូនណាអត់ទាន់ដឹងពីរបៀបនៅក្នុងការបង្កើត Gmail បងប្អូនអាចទៅមើលវីដេអូខ្ញុំចាស់ចាស់ក៏បានដែរអញ្ចឹងកុំឲ្យខាតពេលយូរតោះយើងទៅដឹងទាំងអស់គ្នា។ហើយនៅពេលដែលយើងចូលទៅក្នុង computer យើងត្រូវតែមានកម្មវិធី Google Chrome។ ហើយបើសិនជាបងប្អូនអត់ឃើញនៅក្នុងផ្ទាំងកុំព្យូទ័ររបស់បងប្អូនបងប្អូនអាចចូលនៅកន្លែងរូប Windows ឬក៏ចុចកន្លែង search នេះក៏បានហើយយើងវាយពាក្យ Google Chrome មកអញ្ចឹងវានឹង load នៅកន្លែងនេះហើយយើងចុចលើវាមកប៉ក់មក។ OK ត្រង់នេះដោយសារតែ Gmail ខ្ញុំមានច្រើនអញ្ចឹងទៅខ្ញុំមាន YouTube ច្រើនសម្រាប់រលុយសម្រាប់អធ្វើអីផ្សេងផ្សេងមើលកំសាន្តអីផ្សេងផ្សេងអញ្ចឹងណាហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបនៅក្នុងការបង្កើត YouTube Channel ថ្មីមួយសម្រាប់ឲ្យយើងផុសវីដេអូប្រភេទណាមួយអីដែលយើងចូលចិត្តអញ្ចឹងទៅអញ្ចឹងយើងចូលមកកាន់កន្លែងថ្មីនេះមកបើសិនជាបងប្អូនចូលមកក្នុងនេះយើងអត់មាន Gmail សោះវាអាចនឹង load មកបែបនេះតែម្ដងតែដោយសារតែខ្ញុំមាន Gmail ទៅយើងចុចទៅយើងត្រូវមានមួយតង់ទៀត។ OK នៅថងនេះវាអត់ទាន់មានអីទាំងអស់ Gmail របស់យើងគឺទូទេស្អាតនៅពេលនេះបើថាពេលដែលយើងបង្កើតបាន Gmail ថ្មីមួយហើយគឺយើងទទួលបាន Chrome បែបនេះអញ្ចឹងយើងចុចទៅ YouTube YouTube មក។ OK ចុច enter ត្រង់នេះយើងឃើញផ្ទាំង YouTube នេះហើយនេះ YouTube រូប logo របស់ YouTube យើងចុចលើវាមកប៉ក់មក។ OK នៅពេលដែលយើងចូលមកដល់ YouTube ហើយបងប្អូនឆ្ងល់ថាអូម៉េចបាន YouTube ខ្ញុំពេលចូលទៅវាអត់ឃើញផ្ទាំងដូច YouTube គេដទៃដូចបែបនេះណាបងប្អូនមើលយើងសាកចូលរបស់នេះទៅដូចនេះណាបងប្អូនវាមិនបានវាអត់ឃើញអញ្ចឹងហើយមិនបានវាឃើញតទេអញ្ចឹងអឺបើកុំកុំឆ្ងល់ទេបងប្អូនព្រោះអីដោយសារតែយើងអត់ទាន់មាន channel YouTube អញ្ចឹងទៅពេលដែលយើងចូលទៅគឺវាតែតេ load អញ្ចឹងហើយបើសិនជាយើងមិនចង់បង្កើតយើងគ្រាន់តែប្រើធម្មតាយើងអាច search ក៏បានដែរឧទាហរណ៍ដែរខ្ញុំដាក់ football ចុះអញ្ចឹងយើងចុចលើវាមក។ OK គឺវាមកតើបងប្អូនគឺវាមកប៉ុន្តែវាមិនឃើញផ្ទាំងដូចដែលនឹងបោះនេះទេអញ្ចឹងទៅវាឃើញអ្វីដែលយើងត្រូវការទេហើយនៅពេលដែលយើងមាន Gmail ទៅស្រួលនៅពេលដែលយើងចូលចិត្តមើលអីមួយទៅវាចូលចិត្តបញ្ជូនឲ្យយើងឃើញតែរបស់នឹងទាំងអស់ណាបងប្អូនហើយកុំឲ្យខាត់ពេលយូរយើងទៅដឹងពីរបៀបនៅក្នុងការបង្កើតហើយនៅក្នុងនេះគឺមានពាក្យថា sign in អញ្ចឹងយើងត្រូវតែ sign in នៅ Gmail ដែលយើងបានបង្កើតនឹងហើយបញ្ជាក់ម្ដងហើយម្ដងទៀតបងប្អូនដែលមិនទាន់ដឹងច្បាស់នៅក្នុងការបង្កើត Gmail នៅក្នុងឆ្នាំ2026នេះបងប្អូនអាចមើលវីដេអូខ្ញុំចាស់ៗក៏បានដែរ។ OK អញ្ចឹងយើងចូលទាំងអស់គ្នាចុចលើ sign in។ នៅពេលដែលយើងចូលទៅក្នុង sign in ទាំងនេះអឺបងប្អូនអាចជាជំរើសមាន2បងប្អូនអាចបង្កើតនៅ Gmail ថ្មីមួយក៏បានឬក៏ log in នៅ Gmail ដែលបងប្អូនមានក៏បានដែរប៉ុន្តែពីខ្ញុំទៅបងប្អូនអាច log in នៅ Gmail ដែលបងប្អូនបានបង្កើតហ្នឹងទៅហើយបើសិនជាបងប្អូនបង្កើតនៅ Gmail ថ្មីហើយវាអាចនឹងបានឬក៏មិនបានអញ្ចឹងយើងសាកទាំងអស់គ្នាណាយើងសាកបង្កើតនៅ Gmail ថ្មីសិនតែបើសិនជាយើងចង់ log in នៅ Gmail ដែលយើងបង្កើតក៏បានដែរយើងចង់បង្កើតនៅ Gmail ថ្មីដើម្បីប្រើនៅក្នុង YouTube នេះក៏បានដែរយើងសាកទាំងអស់គ្នាតើបានឬក៏អត់អញ្ចឹងយើងសាកបង្កើតនៅ create account ដែលយើងយក for my personal use មក។ OK អញ្ចឹងយើងដាក់ឈ្មោះរបស់យើងអញ្ចឹង channel របស់យើងសំខាន់បំផុតគឺឈ្មោះតើយើងធ្វើវីដេអូប្រភេទបែបណាហើយឈ្មោះវាអាចនឹងតាក់ទងជាមួយនឹងអឺតាក់ទងជាមួយនឹង content របស់យើងអត់អញ្ចឹងឧទាហរណ៍ខ្ញុំចង់ធ្វើអំពីបាល់ទាត់និយាយអំពីបាល់ទាត់អញ្ចឹងយើងដាក់ football day ឬក៏ ឲ្យដាក់ឈ្មោះណាមួយហើយដាក់ sport អញ្ចឹងទៅអត់ឲ្យខ្ញុំដាក់ថា CTS sport ចេះក៏បានដែរហើយតែប៉ុន្តែកន្លែងនេះគឺជាឈ្មោះរបស់យើងដែលប្រើប្រាស់នៅ Gmail នឹងទេហើយយើងចង់ដាក់ឈ្មោះយើងផ្ទាល់ក៏បានហើយសម្រាប់ខ្ញុំខ្ញុំដាក់ឈ្មោះអញ្ចាស់ហ្មងទៅហើយដល់ពេលដែល channel របស់ខ្ញុំខ្ញុំដាក់អញ្ចឹងដែរអញ្ចឹង CTS Sport ជាងចុចលើវាមកបកមកហើយនៅត្រង់នេះយើងជ្រើសរើសនៅថ្ងៃខែរបស់យើងមកអឺដូចយើងកើតថ្ងៃណាថ្ងៃណាអញ្ចឹងណាខ្ញុំដាក់ថ្ងៃ1ថ្ងៃទី10អឺ2000អ2អញ្ចឹងទៅហើយ email យើងដាក់វាមានភេទប្រុសភេទស្រីហើយនឹងផ្សេងផ្សេងអីចឹងទៅហើយយើងភេទប្រុសដាក់ប្រុសមកចុចលើវាមកបកហើយយើងចុច next ហើយនៅត្រង់នេះយើងត្រូវបង្កើតនៅ Gmail ថ្មីជាងយើងដាក់អឺដូចរបស់យើងមិញហ្នឹងទៅ CTS sport 11 2ត្រូវមានលេខមានអីអញ្ចឹងណាបងប្អូន .com ចុច next create a new email address នេះគឺជាការបង្កើត Gmail ថ្មី CTS sport នេះនេះបងប្អូន CTS sport 11 11 22 OK ហើយនៅពេលដែលយើងបង្កើតចូលមកដល់ហើយនេះគឺគេខាងក្រុមហ៊ុន Google ហ្នឹងគឺមានជំរើសឲ្យយើងនៅក្នុងការជ្រើសរើសហើយបើសិនជាយើងអត់ចង់ជ្រើសរើសហើយនៅគេដាក់ឲ្យមកទេយើងចង់យកអីដែលយើងបានបង្កើតហ្នឹងក៏បានដែរអញ្ចឹងយើងយកនេះ create your own Gmail address យើងយកអាហ្នឹងមកយកអីដែលយើងបង្កើតខ្លួនឯងណា OK យើងអាចចុចដល់ next បន្តទៀតគឺយើងបង្កើតនៅ password មួយដែលរឹងមាំ password ដែលល្អគឺមានអក្សរធំអក្សរតូចមានលេខនិងសញ្ញា OK ជាងបងប្អូនអាចដាក់អក្សរធំអក្សរតូចមានលេខហើយសញ្ញាទៅដើម្បីកុំឲ្យមានគេអាចនឹងយក Gmail របស់យើងទៅប្រើប្រាស់បានព្រោះអីនេះជាការដាក់ password មួយដែលដែល strong ដែលរឹងមាំ OK ខ្ញុំដាក់ C S OK នេះ Gmail strong របស់យើងហើយហើយលេខទូរស័ព្ទជាក់ស្ដែងទៅអការបង្កើតរបស់ខ្ញុំយើងដាក់លេខទូរស័ព្ទបង្កើតបាន Gmail តែមួយទេប៉ុន្តែយើងសាកសិនហើយដោយសារតែខ្ញុំបង្កើត Gmail 3 4ហ្នឹងលេខទូរស័ព្ទ3 4អញ្ចឹងខ្ញុំមិនខ្ញុំសាកដាក់លេខទូរស័ព្ទដែលខ្ញុំបង្កើត Gmail ផ្សេងបើសិនជាបានល្អបើសិនជាមិនបានទេវាធម្មតាទេអ្នកខ្លះបង្កើតមិនបានទេលេខទូរស័ព្ទមួយតោះតែ Gmail មួយលេខទូរស័ព្ទមួយខ្ញុំសាកដាក់របស់ខ្ញុំសិនមក OK ចុច next OK បើបានល្អ OK បានអញ្ចឹងយើងទៅមើលលេខកូដហ្នឹងនៅក្នុងទូរស័ព្ទរបស់យើង OK បន្ទាប់ពីខ្ញុំបានមើលនៅលេខដែលខាងគេផាគេផ្ញើមកតាមសារហ្នឹងហើយយើងបំពេញមកខ្ញុំដាក់ 0 8 OK ចុច next OK recover email address នៅត្រង់កន្លែងនេះគឺយើងដាក់នៅ Gmail មួយដើម្បីការពារនៅពេលដែលយើង Gmail របស់យើងមានបញ្ហាយើងអាចយក Gmail នេះទៅដោះស្រាយបានហើយបើសិនជាបងប្អូនមិនចង់ដាក់ក៏វាមិនជាបញ្ហាអីដែរបើសិនជាបងប្អូនដាក់ក៏វាចំណេញមកយើងដែរហើយដោយសារតែយើងថ្មី Gmail យើងទើបតែមានតែមួយទេអញ្ចឹងបងប្អូនអាចចុច skip ក៏បានដែរវាមិនជាបញ្ហាអីទេហើយនៅពេលដែលបងប្អូនមាន Gmail លើក្រោយ Gmail 1 2ទេបងប្អូនអាចដាក់ពេលក្រោយក៏បានដែរហើយនៅត្រង់នេះយើងចុច skip មក OK OK ដល់នេះយើងទទួលបាន Gmail មួយជោគជ័យហើយអញ្ចឹងយើងអាចទទួលបាន YouTube មួយសម្រាប់យកទៅប្រើប្រាស់ហើយតាមបទពិសោធន៍ជាក់ស្ដែងខ្ញុំបង្កើតកាលមុនអត់បាននៅពេលនៅក្នុងឆ្នាំ2026នេះបង្កើតបានហើយពិតជាពិសេសមែនតើហើយជាវាជាផ្នែកមួយវាល្អសម្រាប់ពួកយើងនៅក្នុងការប្រើប្រាស់ដែរ OK នៅត្រង់នេះយើងទទួលបានហើយយើងចុចចុចនៅពាក្យ next OK យើងមើលលក្ខខណ្ឌរបស់ Google ទៅហើយពេលដែលយើងយល់ព្រមចុច agree ត្រង់នេះមិនទាន់បានទេដោយសារតែយើងអត់ទាន់មាន channel YouTube នេះគឺគ្រាន់តែ Gmail ទេបងប្អូនអញ្ចឹងយើងបង្កើតនៅ channel YouTube មួយមកយើងចុចពាក្យថា create channel អធិស្ឋានបងប្អូនមិញហ្នឹងខ្ញុំយកច្រឡំខ្ញុំស្មានថាយើងបង្កើត Gmail ហើយគឺបាន channel YouTube តែម្ដងអត់ទេគ្រាន់តែ Gmail នៅក្នុងការប្រើប្រាស់ channel YouTube មួយហ្នឹងវិញចុចពាក្យ create មកនៅថងឡើយនេះយើងចង់ដាក់ឈ្មោះបែបដែលយើងដាក់ឈ្មោះរបស់យើងផ្ទាល់ហ្នឹងក៏បានដូចនេះ CTA CTS Sport ហើយ handle handle នេះដូចជានៅពេលដែលគេ search ទៅគេចុចអក្សរ add នេះវាអាចនឹងចេញបែបនេះ OK យើងបើយើងសិនជាយើងចង់ផ្លាស់ប្ដូរក៏បានបើសិនជាយើងគិតថាអូឈ្មោះនេះខ្ញុំស្រឡាញ់ហើយអត់ទេយើងចុចពាក្យថា create មក OK OK your channel is Being create, check back review. OK នេះយើងបានបង្កើត channel មួយហើយវាបត់ទៅក្រោយហេតុអីបានវា try search, get start, start watching video to have build your feel video you love. OK តាមពិតអានេះគឺគេចង់ឲ្យយើងមើលវីដេអូគេសិនមើលវីដេអូណាដែលយើងស្រឡាញ់ហើយអញ្ចឹងបានវាបង្ហាញផ្ទាំង YouTube នៅត្រង់នេះOK យើងសាកអឺមើលសិនទៅយើងសាកមើលសិនហើយសម្រាប់ការមើលរបស់ខ្ញុំខ្ញុំមិនចង់បង្ហាញធំទេអាចនឹង YouTube គេចាប់អញ្ចឹងណាហើយដែលសំខាន់គឺយើងទទួលបាននៅ channel YouTube មួយហើយនេះបងប្អូនយើងទទួលបាន YouTube មួយហើយប៉ុន្តែយើងអត់ទាន់បានរៀបចំទេហើយខ្ញុំនឹងចេញវីដេអូបន្តទៀតរបៀបនៅក្នុងការរៀបចំឲ្យបានត្រឹមត្រូវឲ្យបានស្តង់ដារឲ្យត្រូវគោលការណ៍អីដែល YouTube ចង់បានណាបងប្អូន OK សូមកុំភ្លេច subscribe កុំភ្លេចចុចនិងដាក់រូបសញ្ញាកណ្ដឹងវីដេអូមួយនេះផងដែរហើយកុំភ្លេចចុច like បើសិនជាបងប្អូនចូលចិត្តនឹងការបង្រៀនបែបនេះហើយសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។